បាទ សួស្តីអ្នកនរគ្នា ហើយនេះគឺជាពេញប៉ោះ cherry បាទ ប្រភេទពេញប៉ោះ cherry ពេញប៉ោះក្របទូចទូចហ្នឹង។ ហើយនេះរបៀបការដាំយើងគឺមានរងមានទ្រើងដើម្បីឲ្យវាឡើងអញ្ចឹងណា។ ហើយប្រភេទពេញប៉ោះនេះគឺទូចទូច ហើយរសជាតិវាឆ្ងាញ់ហើយ។ បាទ ហើយយើងមានការសរសេរតេ1តេ2 ដើម្បីចំណាំថាយើងប្រើប្រភេទ G អី G អីដាក់នៅលើរងមួយណាមួយណាអញ្ចឹងណា។ ហើយវាកំពុងតែចេញផ្កាមួយមួយ វាអត់ទាន់ចេញផ្កាស្រស់ទេ ហើយមើលទៅវាល្អល្អដែរណា។ បាទ ជម្រាបលាបាទ។